សួស្តីអ្នកទាំងអស់គ្នាវីដេអូនេះខ្ញុំនឹងលើកយកប្រភេទជីដែលពេញនិយមដាំនៅក្នុងសួនបន្លែតាមផ្ទះតោះមកដឹងទាំងអស់គ្នាកុំឲ្យថាចង់ដាំដំណាំតែមិនដឹងថាត្រូវដាំអ្វីខ្ញុំយល់ពីអារម្មណ៍ដែលគិតថាចង់ដាំដំណាំក៏ទៅរកទិញផើងផងធ្វើខ្លួនឯងផង រកជីមកលីដីតែចុងក្រោយមកដឹងថាត្រូវជីដាំអ្វីជាលទ្ធផលត្រូវទុកចោលក្រោយមើលវីដេអូនេះចប់អ្នកទាំងអស់គ្នាអាចដឹងពីដំណាំដែលអ្នកត្រូវដាំជាមិនខានដំណាំជីជាគ្រឿងផ្សំបន្ថែមសម្រាប់អាហារដែលជួយដល់ការតុបតែងនិងជាពិសេសក្លិនហើយអាហារខ្លះក៏ត្រូវការជីជាចាំបាច់ ຈັ່ງຕ້ອງຫມັກດັງປີດໍານໍາຈີໄດ້ແນກກູດໍານໃນផ្ទះទី1ជីរណាជីរណាងាយស្រួលដាំມັນសូវពិបាកថែឆាប់ទៅទួផលដាំមួយគុំពីរគុំសម្រាប់បេះដាក់សម្លភ្លាឬទុកផ្ទាប់ជាមួយអាហារសម្រន់ផ្សេងៗទី2ជីនាងវងជីនាងវងជាដំណាំដើមມັນពិបាកដាំនឹងថែទាំទេដាំតែមួយដងអាចទុកហូបបានយូរដោយសារ យើងបេះស្លឹកត្រួយមកដាក់ក្នុងម្ហូបដូចជាភ្លាក្តាមក្តាមប្រៃភ្លាសាច់វាជាដៃគូជាមួយជីរណាផងដែរទី3ជីវ៉ាន់ស៊ុយជីវ៉ាន់ស៊ុយជាដំណាំដើមតូចតូចມັນពិបាកដាំតែត្រូវដាំញឹកញាប់ព្រោះយើងត្រូវយកទាំងដើមសម្រាប់មកផ្សំជាមួយម្ហូបដូចជាញ៉ាំស៊ុបគោស៊ុបក្តាមចំហុយត្រីជាដើម ទី4ជីក្រសាំងទំហំឈ្មោះផ្លែកប្រហែលបងប្អូនមួយចំនួនអាចហៅឈ្មោះផ្សេងដែលនិយមជាងគេគឺជីពងទាកូនព្រោះវានិយមយកទៅបរិភោគផ្ទាប់ជាមួយពងទាកូនតែវាក៏ត្រូវបានប្រើក្នុងម្ហូបភ្លាញាំផងដែរទី5ជីអង្កាមដំណាំជីនេះតាមជាដើមមិនសូវធំហើយបេះស្លឹកត្រួយមកបរិភោគដូចគ្នា គេនិយមដាក់ក្នុងម្ហូបភ្លាញាំនិងដាក់ក្នុងភេសជ្ជៈតាមបែបអឺរ៉ុបភេសជ្ជៈសុខភាព detox drink ក្រោយមើលការរៀបរាប់រួចបងប្អូនអាចទទួលបានពីប្រភេទជីដែលត្រូវដាំហើយមែនទេកុំទុកសម្ភារៈដែលយើងមានចោលអីដាក់ដាំជីខាងលើនេះទៅហើយសម្រាប់បងប្អូនដែលមិនបានត្រៀមក៏សាកល្បងដាំមើលទៅមិនបាច់ចំណាយលុយទិញផើងក៏បាន កាត់ដបទឹកក្រូចដបទឹកដោះគោដាក់ជីទាំងតែក្របពូជមកដាំបានហើយណាមួយបើចោលឬដិតដបទាំងនោះទៅវាប៉ះពាល់ដល់បរិស្ថានផងការដាំដំណាំនៅផ្ទះខ្លួនឯងជួយកាត់បន្ថយស្ត្រេសនិងមិនចាំបាច់ទៅរកទិញពីផ្សារផងកុំភ្លេចណាបើបានដាំហើយផុសក្នុង Facebook ហើយថែកឲ្យខ្ញុំដឹងផង មកដល់ទីបញ្ចប់ខ្ញុំក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់ខ្ញុំសូមអ្នកទាំងអស់គ្នាជួយแชร์វីដេអូនេះនឹង Like Page Farmer DNA ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបែបនេះបន្តទៀតជួបគ្នានៅវីដេអូក្រោយៗ